ហ្គេនស្បឺករាជសីគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាចិនទឹកទី1 round 1 បាទទឹកទី1 round 1តែ3ទឹកទេដើរចូលពីមករាអត់ធ្វើអីទេធាក់មួយពីមករាលូខៃកាប់ជើងក្រោមមួយរបស់មករាលូខៃលូកដៃមួយហើយជើងធំធំដូចគ្នាបាទធាក់ចេញពីមករាដើរចូលលូខៃកាប់គល់បាទពីរដៃរបស់លូខៃធាក់ចេញពីលូខៃហើយចន្ទុលរៀមអីយ៉ាម៉េចហើយអាវែកមកបែកឬក៏មិនអត់តាន់ទេដៃមួយពីររបស់លូខៃអបងបាត់ហើយមករាទាត់ជើងមួយអត់ត្រូវអូមួយដៃកែងមកវិញយ៉ាជង្គង់មួយរបស់មករាជង្គង់របស់លូខៃចាប់កាច់របស់មករាបាទចូលដៃមួយដៃរបស់ទាត់មួយជើងរបស់មករាទៀតកាប់តឡាចកាប់ជើងក្រោមចូលដៃពីរដៃរបស់លូខៃមួយដៃរបស់មករាបាទចាប់ជាប់ទៀតហើយជង្គង់មករាកាច់បានអត់1 2 3អូអីបាទកាច់ទម្លាក់មកពីមករាបាទមករាដើរចូលទៀតហើយមករាគុណខ្មែរអឆក់មួយដៃរបស់លូខៃដើរចូលពីមករាគុណខ្មែរទាត់ជើងក្រោមមួយទាត់កាត់តឡាចមកវិញទាត់កាត់ជើងក្រោមកាប់គល់រំជួយមេឃកណ្ដាប់ដៃរង្វង់ប្រច័នដូចគ្នាបាទមករាជំនាញរបស់គាត់កាប់គល់រំជួយមេឃរហូតដល់រលំដើមនឹងឯងទាត់កាប់តឡាចមួយកាប់គល់រំជួយមេឃចូលកណ្ដាប់ដៃចាប់ទៀតហើយជង្គង់អ្នកណាបានអ្នកណាកាច់ផ្ដួលបានបន្ទុកែងបានអត់កែងមួយបាទអ្នករាសេរីកែងហើយមិញចាប់កាច់បច្រាស់អូកាច់បែបនេះចាយកម្លាំងច្រើនទាំងសងខាងបាទកាច់បែបនេះចាយកម្លាំងច្រើន1 2ជាប់រនាំងការពាររបស់មករាទាត់កាត់របស់មករាដៃរបស់លូខៃទាត់របស់មករាដៃរបស់លូខៃដៃរបស់លូខៃដៃរបស់កែងរបស់មករាដៃរបស់លូខៃកែនស្បើកឆ្ងាញ់ផឹកកែនស្បើកបានឆ្ងាញ់កណ្ដាប់ដៃរបស់មករាចាប់កែងរបស់លូខៃចាប់ទាញនេះហើយអូស្អាតបាទអាលោកគ្រូឡៅស៊ីណាតគាត់ឃើញក្បាច់ហ្នឹងគាត់ថាអូអែមក្បាច់ហ្នឹងក៏ខ្ញុំធ្លាប់ប្រើដែរបាទ ចាប់ មួយពីរម្នាក់ម្ដាយបាទនេះរូបភាពយឺតកោះកែងមួយកាច់បច្រាស់មកពីមករាគុណខ្មែរទាត់កាត់មួយជើងអត់ចូលឆ្អឹងជំនីជាប់រនាំងបន្តិច ទឹកទី2 round 2 ទឹកទី2 round 2ទាត់មួយជើងរបស់មករាដៃរបស់មករាកែងចូលដៃរបស់លូខៃវិញចាប់កាច់ចាប់កាច់ចាប់កាច់ចាប់មកហើយអត់អីទេលូខៃចេញទៅខាងក្រៅបន្តិចតែមិនអីទាត់មួយជើងរបស់មករាទាត់របស់លូខៃទាត់របស់លូខៃទាត់របស់មករាធាក់របស់លូខៃអិនស្បើកជួយគុណខ្មែរកណ្ដាប់ដៃរបស់លូខៃកែងរបស់មករាអីជួយមកកែងចង់វេសព្រះរៀបមួយអត់ចាញ់ទេបាទលូខៃអមិនមិញប្រើសព្រះរៀបអាប់ជើងក្រោមកាប់គល់រុំជួយមេឃបត់កែងស្ទាំងឆាបរបស់លូខៃអីយ៉ាសព្រះរៀមកែងស្ទាំងឆាបមកវិញរបស់មករាអកាប់គល់រុំជួយមេឃកាប់គល់រុំជួយមេឃកណ្ដាប់ដៃរង្វង់ប្រច័នរង្វង់ប្រច័នសងវិញណែច្រត់អីស្អីកែងស្ទាំងឆាបមួយភ្លឹបជង្គង់ដើរចូលទៀតហើយអចាប់កាច់អស់ជង្គង់មួយកណ្ដាប់ដៃសនិចិត្តកាប់គល់រំជួយមេឃរង្វង់ព្រះច័ន្ទពីមករាកាប់គល់រំជួយមេឃរង្វង់ព្រះច័ន្ទពីមករាទៀតហើយរង្វង់ព្រះច័ន្ទសងវិញពីលូខៃ ជង្គង់ពីលូខៃចាប់ការជង្គង់របស់មករាអាប់ទាញមកហើយលោកចាប់បានអត់តន់អីអះមករាលូកបានទៀតហើយចាប់កាច់មកលូខៃដួលបាត់ហើយអីចាលូខៃចង់ងើបរៀងយឺតបាទមួយដៃចូលក្បាលពោះចូលពីលើអាយយចង់ទាញមួយកែងមាញ់មាញ់ស្ទាំងឆាបមកហើយវាយក្បាលពោះកែងស្ទាំងឆាបមួយលន់ទៀតលូខៃអត់អីកោះបានអត់កោះបានអត់អត់បានទេបច្ច្រាស់ហើយបាទអមករាដៃរបស់មករាកែងរបស់លូខៃដៃរបស់មករាចងមកពួរ ស1 2 3 4 5 6 7 8 បាទរាប់18លូខៃទៅទៀតអែមួយរបស់មករាដៃរបស់មករាវាយទៅដែលដែលវាយទៅដែលដែលបាទឃើញទុនកន្លែងណាវាយកន្លែងហ្នឹងហើយ 1 2 3 4 5 6 7 8ចាប់ទឹកទី2 រួចទឹកបាទអរគុណច្រើនលើយើងត្រឡប់មកវិញហើយរូបភាពយឺតៗនៅក្នុងទឹកទី2អមាញ់មិញនេះបត់មកកែងស្ទាំងឆាប់វាយចូលក្បាលពោះមួយទៀតបត់មកកែងចូលពេញពេញធៀមតែលូខៃនេះអត់អីបាទបេះមួយដៃចូលក្បាលពោះឆ្អល់ល្មមកន្លែងនេះវាយពីលើដៃទេបេះមួយដៃទៀតចូលទៀត ទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round ហឹកកេនស្បើកបានឆ្ងាញ់ធាក់មួយមករាតាមវាយក្បាលពួយលូខៃធាក់មួយកែងស្ទាំងឆាបរបស់មករាកែងស្ទាំងឆាបមករាទៀតអូយវាយក្បាលពោះកែងបត់មកវិញស្ទាំងឆាបវិញរបស់លូខៃថក់មួយដៃទៀតរបស់លូខៃទៅហើយបោះជង្គង់លូខៃកែងស្ទាំងឆាបចប់សពគ្រប់ បាទនេះគាត់នេះគាត់ជាមកបំហឹងនេះមកកែងកន្លែងនេះអត់ទាន់អីទេវាយចូលពោះទឹកមួយសិនបត់មកកែងរបស់កីឡាករចិនលូខៃជង្គង់នេះអឺបាទកែងកាប់បែបនេះបាទមកកែងរឹងធ្គៀមនេះនេះ កីឡាករបង្គោលក្រហមមករាគុណខ្មែរឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសម្រាប់ក្នុងទឹកទី3 បាទអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមករាគុណខ្មែរ។